Good morning ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមេរៀនថ្មីយកមកចែករំលែកអ្នកទាំងអស់គ្នាបាទមេរៀនរបស់យើងថ្ងៃនេះគឺយើងនឹងមើលទៅលើឈ្មោះសត្វជាភាសាអង់គ្លេសហើយនិងភាសាខ្មែរបាទអញ្ចឹងឈ្មោះសត្វថ្ងៃនេះខ្ញុំលើកយកចំនួន50យកមកចែករំលែកអ្នកទាំងអស់គ្នាបាទអញ្ចឹងមុននឹងខ្ញុំចាប់ផ្ដើមបង្ហាញរូបភាពហើយនឹងពាក្យភាសាអង់គ្លេសហើយបកប្រែជាភាសាខ្មែរយើងនឹងលេងហ្គេមមួយសិនបាទតើនៅក្នុងរូបភាពនេះជាសត្វអ្វីទី1 panda ទី2 bear ទី3 red panda បាទហើយនៅក្នុងរូបភាពហ្នឹងគឺជា red panda បាទហ្នឹងហើយប្រហែលជាអ្នកខ្លះគាត់បានស្គាល់ហើយឈ្មោះសត្វ red panda បាទអញ្ចឹងយើងចូលតែម្ដងទាំងអស់គ្នាអញ្ចឹងនឹងគឺជា cow គោញី ox គោឈ្មោល calf កូនគោ pig ជ្រូក horse សេះ goat ពពែ pigeon ព្រាប rabbit ទន្សាយ sheep ចៀម lamb កូនចៀម deer ក្តាន់ hen មេមាន់ rooster មាន់ឈ្មោល chick កូនមាន់ duck ទាមេ duckling កូនទា dove ព្រាបស turkey មាន់ទួគី bee ឃ្មុំ dog ឆ្កែ cat ឆ្មា donkey សត្វលា parrot
សត្វសេក goose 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 សត្វកង្ងាន fish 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 សត្វត្រី camel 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 សត្វអូត tiger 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 សត្វខ្លា lion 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 សត្វតោ elephant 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 សត្វដំរី fox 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 កញ្ជ្រោង wolf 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 សត្វចចក monkey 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 សត្វស្វា squirrel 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 សត្វកំប្រុក hornbill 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 សត្វកេងកង owl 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 សត្វទីទុយ hedgehog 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 សត្វកាំប្រមា wild boar wild boar wild boar សត្វជ្រូកព្រៃ orangutan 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 សត្វស្វាក្រហម mouse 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 សត្វកណ្ដុរ butterfly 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 សត្វមេអំបៅ frog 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 សត្វកង្កែប toad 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 សត្វគីងគក់ snail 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 សត្វខ្យង snake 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 សត្វពស់ kangaroo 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 សត្វកង់ហ្គូរូ koala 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 សត្វកូឡា panda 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 សត្វ panda buffalo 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 សត្វក្របី bear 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 សត្វខ្លាឃ្មុំ អូខេអញ្ចឹងយើងបានមកដល់ទីបញ្ចប់ហើយអ
ចឹងចំនួនសត្វទាំងអស់ដែលខ្ញុំបានរៀបរាប់ខាងលើហ្នឹងគឺចំនួន50សត្វណាបាទចឹងឥឡូវនេះចូលធ្វើតេស្តខ្លួនឯងទាំងអស់គ្នាទាំងអស់គ្នាអាច stop វីដេអូសិនក៏បានដើម្បីធ្វើតេស្តខ្លួនឯងចឹងខ្ញុំបង្ហាញរូបភាពសត្វរួចហើយខ្ញុំបង្ហាញពាក្យ3នៅខាងក្រោមអ្នកទាំងអស់គ្នាទាយថាតើសត្វហ្នឹងមានឈ្មោះអ្វីបាទនេះគឺជាការរំលឹកដ៏ល្អបាទតើនៅក្នុងរូបភាពនេះជាសត្វអ្វីទី1 monkey ទី2 koala ទី2 panda ទី3 panda បាទអ្នកគ្នាអាច stop វីដេអូសិនក៏បានអូខេចម្លើយគឺ koala very good ចឹងយើងចូលទៅមួយទៀតតើនៅក្នុងរូបភាពនេះជាសត្វអ្វី hornbill duck chicken excellent គឺសត្វ hornbill បាទសត្វកេងកង hornbill បាទនៅក្នុងរូបភាពនេះជាសត្វអ្វី dog fox wolf ting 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 okay excellent good answer wolf បាទចឹងស្តៀង dog ដែរកុំច្រឡំមួយ dog ហើយក៏ស្តៀង fox ដែរប៉ុន្តែ fox ភាគច្រើនគឺមុខវាស្តៀងគ្នាប៉ុន្តែវាខុសគ្នាបន្តិចបាទចឹងនេះគឺជា wolf ហ្នឹងគឺស្តៀងឆ្កែមួយយ៉ាងណាទាំងអស់គ្នាឆ្កែចិញ្ចឹមសត្វចិញ្ចឹមដែលគេយកមកចិញ្ចឹមសត្វឆ្កែខ្លះពូជខ្លះគឺមុខវាគឺមើលទៅគឺ wolf ហ្មងបាទប៉ុន្តែ wolf ហ្នឹងគឺជាសត្វរស់នៅក្នុងព្រៃទេអត់ទាន់មានអ្នកណាអាចចិញ្ចឹមបានទេបាទអូខេអញ្ចឹងនេះគឺជាការរំលឹកដ៏ល្អហើយមានប្រសិទ្ធភាពទាំងអស់គ្នាអាចធ្វើការរំលឹកធ្វើការតេស្តសមត្ថភាពខ្លួនឯងបន្ទាប់ពីរៀនពាក្យ50នឹងហើយតេស្តមើលថាយើងបានចាំឈ្មោះសត្វចំនួនប៉ុន្មានអូខេអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃនេះបានមកដល់ទីបញ្ចប់អរគុណសម្រាប់ការយកចិត្តទុកដាក់ទស្សនាហើយនឹងស្ដាប់តាំងពីដើមរហូតដល់ចប់ហ្នឹងហើយសូមធ្វើការ subscribe ដើម្បីទទួលបានវីដេអូល្អៗថ្មីៗជាច្រើនខ្ញុំនឹងធ្វើការចែករំលែកជារៀងរាល់ថ្ងៃបាទ Thank you everyone for watching I will see you in the next video អរគុណជួបគ្នានៅវីដេអូបន្ទាប់